នុស្ស6នាក់ក្នុងនោះរួមមានទាំងប៉ូលីសម្នាក់ជនស៊ីវិល3នាក់និងជនសង្ស័យជាក្មាន់កំភ្លើង2នាក់បានស្លាប់នៅក្នុងហេតុការណ៍បាញ់ប្រហារមួយនៅថ្ងៃអង្គារសប្តាហ៍នេះមកនៅក្នុងតំបន់នៃរដ្ឋ New Jersey ភាគឦសានសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅព្រឹកថ្ងៃពុធទី11ខែធ្នូឆ្នាំ2019ភាគច្រើននៃសាកសពជនរងគ្រោះត្រូវបានគេរកឃើញនៅឯផ្សារទំនើបខូសើដែលស្ថិតនៅភាគខាងត្បូងទីក្រុង Jersey បន្ទាប់ពីមានការបាញ់ប្រហារត្រូវបានរាយការណ៍បើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងតំបន់ nj.com ប៉ូលីស2នាក់និងជនស៊ីវិលម្នាក់ផ្សេងទៀតក៏បានរងរបួសផងដែរប៉ុន្តែភ្លាមមិនទាន់មានការបញ្ជាក់ពីចេតនានៅពីក្រោយការបាញ់ប្រហារនេះនៅឡើយនោះទេគួរជម្រាបថាបើតាមគេហទំព័រ nj.com ខ្មាន់កំភ្លើង2នាក់ជាបុរសនិងស្ត្រីបានបើកការបាញ់ប្រហារនៅខាងមុខផ្សារទំនើបខូសើលើវងមនុស្សដែលកំពុងដាស់ឆ្លងកាត់ចំណែកឯប៉ូលីសបានអះអាងថាការបាញ់ប្រហារបានកើតឡើងនៅពេលមន្ត្រីប៉ូលីសម្នាក់ត្រូវបានបាញ់សម្លាប់កំឡុងដើរចូលទៅជិតមនុស្សម្នាក់ក្នុងចំណោមជនសង្ស័យទាំងពីរដែលមានពាក់ព័ន្ធនឹងការស៊ើបអង្កេតពីបទមនុស្សឃាតហើយជនសង្ស័យបានឡើងជារថយន្តចូលក្នុងផ្សារទំនើបខាងលើតែម្ដង